ដោយសារតែការប្រកាសរបស់ក្រសួងព័ត៌មាននិងជាសមាជិកអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនកម្មវត្ថុសំណើសុំជួយជំរុញឲ្យមានសកម្មភាពអប់រំផ្សព្វផ្សាយពីបញ្ហាគ្រឿងញៀនក្នុងឱកាសបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរពីថ្ងៃទី3ខែកញ្ញាដល់ថ្ងៃទី11ខែកញ្ញាឆ្នាំ2020យោងលិខិតលេខ01ផក ផែនការស្តីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី5ចុះថ្ងៃទី13ខែមីនាឆ្នាំ2020របស់រាជរដ្ឋាភិបាលកម្ពុជាសេចក្តីដូចបានចែងក្នុងកម្មវត្ថុនឹងយោងខាងលើខ្ញុំសូមគោរពជម្រាបជូនអាយ៉ដមរដ្ឋមន្ត្រីមេត្តាជ្រាបថាក្នុងឱកាសបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនឹងឈានមកដល់នាពេលដ៏ខ្លីខាងមុខនេះមន្ត្រីរាជការក៏ដូចជាប្រជាពលរដ្ឋយើងគ្រប់រូបនឹងធ្វើដំណើរទៅកាន់ទីអារាមជ
ជួយផ្សព្វផ្សាយអប់រំពីបញ្ហាគ្រឿងញៀនដល់បងប្អូនប្រជាពលរដ្ឋយើងតាមរយៈការផ្ញើសារជាសម្លេងរូបភាពនិងអក្សរដើម្បីឲ្យកាត់បានយល់ដឹងកាន់តែច្បាស់និងចូលរួមកាន់តែសកម្មក្នុងការការពារខ្លួនក្រុមគ្រួសារមិត្តភ័ក្តិនិងសហគមន៍ពីរាល់បញ្ហាដែលមានការពាក់ព័ន្ធនឹងគ្រឿងញៀនពាក្យស្លោកប្រឆាំងគ្រឿងញៀនមួយភាពញៀនគ្រឿងញៀនជាជំងឺខួរក្បាលអាចព្យាបាលបាន 2. ជួយអ្នកញៀនគ្រឿងញៀនត្រូវការការចូលរួមពីគ្រួសារនិងសហគមន៍ 3. មន្ត្រីអនុវត្តច្បាប់ម្នាក់ជាអ្នកផ្ដល់ប្រឹក្សាម្នាក់ក្នុងការជួយព្យាបាលអ្នកញៀនគ្រឿងញៀន 4. មន្ត្រីអនុវត្តច្បាប់ជាដៃគូចាំបាច់សម្រាប់ការងារព្យាបាលអ្នកញៀនគ្រឿងញៀនដោយផ្អែកលើសហគមន៍ 5. ចូលរួមគ្នាជំរុញអ្នកញៀនគ្រឿងញៀនទៅទទួលយកការព្យាបាលនៅតាមមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែក 6. ប្រើគ្រឿងញៀនគឺបំផ្លាញខ្លួនឯងក្រុមគ្រួសារនិងសង្គមជាតិ 7. ការផលិតចរាចររក្សាទុកជួញដូរចែកចាយនិងប្រើប្រាស់គ្រឿងញៀនជាអំពើខុសច្បាប់ 8. គ្រឿងញៀនបង្កឲ្យមានអំពើហិង្សានិងអក្រិតកម្ម 9. ចូលប្រាប់មនុស្សជាទីស្រឡាញ់ពីគ្រោះថ្នាក់នៃគ្រឿងញៀន 10. ត្រូវនិយាយថាទេចំពោះគ្រឿងញៀន 11. គ្រឿងញៀនបំផ្លាញការសិក្សានិងជីវិតស្រស់ថ្លារបស់យុវវ័យ 12. ថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍និងគ្រឿងញៀន 13. ចូលរួមទាំងអស់គ្នាដើម្បីឲ្យជីវិតនិងសហគមន៍យើងគ្មានគ្រឿងញៀន 14. អ្នកឆ្លាតមិនសេពល្បែងស្រីស្រាអ្នកមានប្រាជ្ញាមិនសេពគ្រឿងញៀន 15. អនាគតនៅក្នុងដៃអ្នកកុំយកខ្លួនទៅលោនឹងអន្ទាក់គ្រឿងញៀន 16. វិជាជ្រោងគ្រប់ធនធានគ្រឿងញៀនបំផ្លាញទាំងអស់ 17. ស្វែងរកវិជាកិត្តិយសមានសេពគ្រឿងញៀននាំមហន្តរាយ 18. យុវជនដែលល្អរួបរួមគាំទ្រកំចាត់គ្រឿងញៀន 19. ចូលរួមលុបបំបាត់គ្រឿងញៀនដើម្បីអនាគតកូនចៅយើង 20. សមរម្យទាំងអស់ត្រូវប្រកាន់ខ្ជាប់ដាច់ខាតនៅ 3 កុំមួយរេការកុំពាក់ព័ន្ធកុំបន្ធូរបន្ថយកុំអន្តរាគមន៍និងត្រូវរាយការណ៍គ្រប់ករណីបលល្មើសគ្រឿងញៀន 21. បញ្ហាគ្រឿងញៀននិងវិបត្តិជំងឺកូវីដ-19គឺជាកិច្ចការបច្ចុប្បន្នភាពនិងអាទិភាពរបស់យើង អាស្រ័យហេតុនេះសូមអាយ្យដំរដ្ឋមន្ត្រីមេត្តាពិនិត្យនិងចាត់ចែងតាមការគួរសូមអាយ្យដំរដ្ឋមន្ត្រីមេត្តាទទួលនៅការគោរពពីខ្ញុំថ្ងៃសុខ២ខែភទ្របទឆ្នាំជូតទោស័កពុទ្ធសករាជ2564រាជធានីភ្នំពេញថ្ងៃទី4ខែកញ្ញាឆ្នាំ2020ជួបឧបនាយករដ្ឋមន្ត្រី ប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនអនុប្រធានហត្ថលេខានិងត្រានាយឧត្តមសេនីយ៍ជួនសុវណ្ណ